បងបាទជម្រាបសួរពុកម៉ែបងប្អូនដែលតាមដានការ live របស់លោកគ្រូសច្ចៈវិរោនុបសក្តាហើយគ្រូផេះគ្រូអង្កាមចូលរួម share ទាំងអស់គ្នាមកពុកម៉ែបងប្អូនចូលរួម share ម្នាក់មួយម្នាក់មួយមកទោះបីជាពុកម៉ែបងប្អូនមិនបានជួយអីគ្រាន់តែជួយ share ចែកមេឲ្យបានដឹងដល់ពុកម៉ែបងប្អូនដែលគាត់មានជំងឺឈឺស្កាត់មានមុនខ្មៅនៅក្នុងខ្លួនឬមួយក៏មានត្រូវអំពើអំពាត់ខ្មៅព្រះវិសាចនៅក្នុងខ្លួនគាត់បានឃើញគាត់បានដឹងហ្នឹងគឺបានបុណ្យដែរពុកម៉ែបងប្អូនហើយថ្ងៃនេះថ្ងៃពុធទី28បារាំងខែ9ឆ្នាំ2022ពុកម៉ែបងប្អូនថ្ងៃពុធត្រូវនឹងថ្ងៃពុធទី28បារាំងខែ9ឆ្នាំ2022
មើលប្រសិទ្ធកាយចូលមកមើលប្រសិទ្ធកាយចូលអឺបងបងប្អូន8ជួយគាត់តិច8ជួយគាត់តិចគាត់តែចាស់ចាស់ជួយគាត់តិចបងចាយចាយសូមលោកអត្តបទធម៌ស័ក្តិសិទ្ធិទាំងអស់សូមឲ្យអ្នកជំនួយដែលមកកន្លែងលោកគ្រូទៅចាក់វិរោធសក្តិឲ្យគ្រូផ្ទះគ្រឿងកម្មទាំងប៉ុន្មានសូមឲ្យជាជំនួយរូបពីមិនថាជំនួយពុតក្តីមិនថាជំនួយព្រៃមុខក្តីសូមឲ្យវិញ្ញាណសន្តិសុខតោជួបតែសេចក្តីសុខពីចម្រើនមិនខ្លៅរូបពីទៀតទាំងប៉ុន្មានសូមឲ្យបងរស់ជាឆ្ងាយឯងគាត់ហៅម្ដាយគាត់មកឲ្យគាត់ចូលទាំង3នាក់មកបងនៅខាងនេះបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អីអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានមាន012 633 025 012 633 025មួយប្រព័ន្ធទៀត076 ការ៉េ9 649 076 ការ៉េ9 649មួយខ្សែទៀត0 9 8 4 ការ៉េ9លេខ1 0 9 8 4 ការ៉េ9លេខ1បើសិនជាពុកម៉ែបងប្អូនណាមានចម្ងល់អីអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានលេខទូរស័ព្ទហ្នឹងនៅសិស្សរបស់លោកគ្រូគាត់កាន់
យទូព្រះបង្គំខ្ញុំប្រកាសណាសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលថែរក្សានៅភពផែនដីនៃចក្រវាឡទាំងមូលនៃឋានទាំង3សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិគ្រប់អង្គបារមីគ្រប់អង្គបរមីគ្រប់អង្គទាំងអស់សូមឲ្យប្រជាជនខ្មែរយើងកូនខ្មែរយើងជួបតែសេចក្តីសុខសេចក្តីចម្រើនរួចផុតរួចផុតចាកទុក្ខទោសទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀនគ្លាតឡើយរស់ស៊ីទទួលទានមានបានទាំងអស់គ្នាខ្មែរយើងត្រូវចេះស្រឡាញ់គ្នារួមគ្នាសាមគ្គីគ្នាឡើងឥឡូវនេះពាក្យកដាប្រសាសនាឲ្យពុកម៉ែបងប្អូនអញ្ចឹងបើយើងទាំងអស់គ្នាយើងចង់បានសេចក្តីសុខចង់មានសេចក្តីសុខគឺយើងខំប្រឹងធ្វើតែទង្វើល្អខំប្រឹងនាំគ្នាធ្វើបុណ្យឲ្យមែនតែនបើចង់មានសេចក្តីសុខគឺត្រូវធ្វើបុណ្យធ្វើទង្វើល្អកើតមកទៅទេស្លាប់ទៅវិញទៅទេត្រូវចាំមានយកអ្វីអាចទៅបានទេក្រៅពីបុណ្យហើយនឹងបាបបើយើងធ្វើបាបយើងស្លាប់ទៅយើងយកបាបទៅហើយតែបើយើងធ្វើបុណ្យយើងស្លាប់ទៅយើងយកបុណ្យទៅហើយឡើងឋានសួគ៌ហើយតែបើធ្វើបាបស្លាប់ទៅធ្លាក់នរកហើយអញ្ចឹងផ្លូវពីរហ្នឹងគេឲ្យយើងរើសហើយតែយើងគួររើសមួយណាបើយើងចង់មានសេចក្តីសុខខំមិនធ្វើបុណ្យធ្វើទាំងវើល្អឲ្យបានច្រើនបាទជាចុងបញ្ចប់នេះក៏សូមប្រកាសអាសយដ្ឋានរបស់លោកគ្រូបន្តិចអាសយដ្ឋានរបស់លោកគ្រូមហាប្រាសាទមហាអាសនៈរបស់លោកគ្រូនៅភូមិតាពាំងស្នោនៅភូមិតាពាំងស្នោសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញអញ្ចឹងក៏សូមគោរពលាពុកម៉ែបងប្អូនសូមបិទការឡាយត្រឹមនេះសិនសូមគោរពលា